បើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថានៅថ្ងៃអង្គារទី23ខែមេសាឆ្នាំ2024ប្រសិទ្ធភាពអាមេរិកបានអនុម័តឲ្យទៅលើកញ្ចប់ចំនួន $61,000,000សម្រាប់អ៊ុយក្រែនដែលប្រធានាធិបតី Joe Biden បានសន្យាថានឹងបញ្ជូនជំនួយអាវុធភ្លាមៗទៅឲ្យទីក្រុងគីវខណៈដែលរុស្ស៊ីកំពុងតែមានព្រៀបនៅលើសមរភូមិប្រសិទ្ធភាពអាមេរិកនៅថ្ងៃអង្គារទី23ខែមេសាឆ្នាំ2024នេះមកនៅទីក្រុងវ៉ាស៊ីនតោនបានអនុម័តឲ្យទៅលើកញ្ចប់ចំនួន $61,000,000សម្រាប់អ៊ុយក្រែនដែលលោកប្រធានាធិបតី Joe Biden បានសន្យាថានឹងបញ្ជូនជំនួយអាវុធភ្លាមទៅឲ្យទីក្រុងគីវខណៈដែលរុស្ស៊ីកំពុងតែមានព្រៀបនៅលើសមរភូមិនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP ការបោះឆ្នោតអនុម័តរបស់ប្រសិទ្ធភាពអាមេរិកធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីរដ្ឋសភាអាមេរិកអនុម័តទៅលើកញ្ចប់ជំនួយយោធាខាងលើសម្រាប់ក្រែនដែលជាផ្នែកមួយនៃកញ្ចប់ចំនួន $95,000,000ដែលទីក្រុងវ៉ាស៊ីនតោននឹងបញ្ជូនទៅឲ្យតៃវ៉ាន់និងអ៊ីស្រាអែលផងដែរកញ្ចប់ចំនួននេះគឺត្រូវបានប្រសិទ្ធិអាមេរិកបោះឆ្នោតអនុម័តនៅក្នុងសម្លេង79គាំទ្រទល់នឹង18សម្លេងជំទាស់ហើយសេចក្តីព្រាងច្បាប់ស្តីពីកញ្ចប់ចំនួននេះដែរនឹងត្រូវបញ្ជូនទៅឲ្យលោកជូបៃដិនចុះហត្ថលេខាឲ្យក្លាយទៅជាច្បាប់ផ្លូវការគូបញ្ជាក់ផងដែរថាភ្លាមៗក្រោយការអនុម័តរបស់ប្រសិទ្ធិអាមេរិកប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានអរគុណដល់ថ្នាក់ដឹកនាំប្រសិទ្ធិអាមេរិកទាំងមកពីគណៈបកប្រជាធិបតេយ្យនិងសាធារណរដ្ឋសម្រាប់ការអនុម័តលើកញ្ចប់ជំនួយយោធាដែលអ៊ុយក្រែនទន្ទឹងរង់ចាំជាច្រើនខែមកហើយនេះចំណែកឯលោកបៃដិនក៏បានអះអាងដែរថាលោកនឹងចុះហត្ថលេខាទៅលើច្បាប់ថាវិការនេះឲ្យបានលឿនរហ័សបំផុតដើម្បីអាចចាប់ផ្ដើមបញ្ជូននៅអាវុធទៅឲ្យអ៊ុយក្រែននៅក្នុងសប្តាហ៍នេះតែម្ដងកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា